កងកម្លាំងការពារព្រំដែនខេត្តច័ន្ទបុរីនិងខេត្តត្រាតនាថ្ងៃពុធនេះបានគម្រាមបំផ្លាញស្ពានស្ទឹងមេទឹកដែលស្ថិតនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់និងប្រាប់ឲ្យអាជ្ញាធរកម្ពុជាជម្លៀសពលរដ្ឋរបស់ខ្លួននេះបើតាមការចេញផ្សាយរបស់កាសែតខៅសុនស្ពានស្ទឹងមេទឹកស្ថិតនៅលើផ្លូវជាតិលេខ55នៅក្នុងភូមិសាស្ត្រស្រុកវាលវែងខេត្តពោធិ៍សាត់ដែលជាស្ពានតភ្ជាប់ពីខេត្តកោះកុងមកខេត្តពោធិ៍សាត់ការគម្រាមក្រោយពីមានសេចក្តីរាយការណ៍ថាកងទ័ពកម្ពុជាបានប្រើប្រាស់ស្ពានមួយនេះដើម្បីដឹកជញ្ជូនសព្វាវុធដើម្បីគម្រាមកំហែងដល់អធិបតេយ្យភាពថៃឯកឧត្តមខូយរីដាអភិបាលខេត្តពោធិ៍សាត់បានប្រាប់ទូរទស្សន៍អប្សរានៅរសៀលថ្ងៃពុធនេះថាភាគីថៃកាលពីវេលាម៉ោង9ព្រឹកថ្ងៃពុធនេះបានផ្លោងគ្រាប់ចូលមកតំបន់ឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ប៉ុន្តែមិនទាន់បំផ្លាញដាច់ផ្ដាច់ស្ពានស្ទឹងមេទឹកតាមគម្រោងរបស់ភាគីថៃនៅឡើយទេ អានេះគឺកម្រងមកគេឡើយទេវាទៅផ្លោកមកវាមិនទៅតិចឡើយទេអានេះគឺពាក្យចាំរាមឡើយវាមិនទៅផ្លូវការ មេបញ្ជាការកងទ័ពជើងគោកថៃលោកឧត្តមសេនីយ៍ឆៃយ៉ាព្រឿងដួងប្រផាត់បាននិយាយកាលពីថ្ងៃច័ន្ទថាកងទ័ពថៃបានកំណត់គោលដៅមួយដើម្បីបំផ្លាញសមត្ថភាពយោធាខ្មែរដើម្បីធានាសុវត្ថិភាពរបស់ប្រជាជនថៃក្នុងរយៈពេលវែងខាងមុខសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានបញ្ជាឲ្យកងកម្លាំងកម្ពុជាត្រូវតែវាយគ្រប់ចំណុចដែលខ្មាំងវាយចូលក្នុងដែនអធិបតេយ្យភាពកម្ពុជារយៈពេល4ថ្ងៃនៃការវាយប្រហាររបស់យោធាថៃពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់ចំនួន900គ្រួសារស្មើនឹង3221នាក់បានជម្លៀសទៅទីទួលសុវត្ថិភាពក្នុងទីប្រជុំជនស្រុកវាលវែង។